ក្រោយមហាជនរិះគន់ច្រើនសុខុមរាជនាចេញមុខនិយាយបែបនេះក្រោយពីអ្នក cover bot ហៅអឺបាវណៅសុខុមរាជនាអរគុណអ្នកទស្សនាជាង30លាន view មិនបាននឹករលឹកដល់ម្ចាស់ដើមមានមហាជនរិះគន់ច្រើនពេលនេះសុខុមរាជនាបានផុសសារប្រាប់ឲ្យនឹងថាសូមអរគុណសម្រាប់ការស្រឡាញ់គាំទ្រពីពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានគាំទ្ររូបនាងខ្ញុំតាមរយៈ bot cover ហៅអឺបាវណៅដែលជាម្ចាស់ bot ដើមរបស់លោកជីដេវីតនាងខ្ញុំសូមអធិស្ឋានចំពោះកំហុសឆ្គងដោយនិយាយពេលភ្លាមៗនៅលើឆាកនាងខ្ញុំមិនបានរៀបចំពាក្យនិយាយឲ្យបានគ្រប់ជ្រុងជ្រោយទេនិងមិនបានតាំងខ្លួនជាម្ចាស់បតដែរខ្ញុំគ្រាន់តែសប្បាយរីករាយដែលទទួលបានលទ្ធផលល្អនិងអរគុណចំពោះបងប្អូនអ្នកទស្សនាបត Cover ក្នុង YouTube View ចំនួន 30M ប៉ុណ្ណោះហើយក៏អរគុណបងប្អូនសម្រាប់ការបញ្ចេញមតិយោបល់ផងដែរខ្ញុំពិតជាស្រឡាញ់បងប្អូនខ្មែរទាំងអស់គ្នាអរគុណខ្លាំងៗក្រោយពីសង្គមរចនាបង្ហោះបែបនេះក៏មានប្រិមិត្តជាច្រើនចូលលើកទឹកចិត្តហើយអ្នកខ្លះទៀតក៏បានខមមិនរិះគន់ថែមទៀតផងដែរ